េងសញ្ញារូបេងត្រូវបានផ្សំឡើងពីវត្ថុធាតុដើមធម្មជាតិដែលមានគុណភាពខ្ពស់បំផុតតាមកម្រិតស្តង់ដារអន្តរជាតិធ្វើឲ្យម្ហូបគ្រប់មុខមានរសជាតិឈ្ងុយឆ្ងាញ់ទ្វេដងពីជេងសញ្ញារូបេងម្ហូបណាថាមិនឆ្ងាញ់ហ៎អាយ៉ាមានរង្វាន់ដល់ម៉ាវិញ